នោះគឺជាការមួយដែលល្អដែលយើងអាចមានឱកាសនៅក្នុងការចូលរួមគ្នាយើងទៅនឹងបញ្ចប់ខួបទី30ឆ្នាំនៃក្រមជំនុំជីវិតថ្មីហើយក៏ជាខួបនៃជំនឿរបស់យើងទាំងអស់គ្នាផងដែរដែលយើងមានជំនឿនៅក្នុងក្រមជំនុំជីវិតថ្មីយើងរំពឹងថាយើងនឹងនៅមានបន្តខួបទី40ឆ្នាំខួបទី50ឆ្នាំបន្តជាមួយគ្នាទាំងអស់គ្នាទៀតអញ្ចឹងណាវាពិតជារឿងមួយដែលល្អដែលយើងអាចទទួលព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងដើម្បីឲ្យព្រះអង្គអាចធ្វើការនៅក្នុងជីវិតរបស់យើងបំផ្លាស់បំប្រែជីវិតរបស់យើងហើយជួយយើងឲ្យយើងអាចរស់នៅក្នុងសេចក្តីសុខរបស់ព្រះអង្គរហូតដល់សព្វថ្ងៃវាប្រកាសណាស់ដែលយើងទាំងគ្នាទទួលបាននៅព្រះគុណរបស់ព្រះជាម្ចាស់នៅក្នុងជីវិតព្រះអង្គគាត់បតីឲ្យយើងយល់អំពីព្រះគុណរបស់ព្រះដើម្បីឲ្យព្រះគុណរបស់ព្រះអង្គអាចជួយទៅដល់យើងទាំងគ្នាព្រះអង្គប្រទានព្រះគុណគឺដើម្បីឲ្យព្រះគុណនោះអាចជួយជីវិតរបស់យើងទាំងគ្នាឲ្យជីវិតរបស់យើងទាំងគ្នាមានសេចក្តីសុខប្រកបដោយប្រពរប្រកបទៅដោយសេចក្តីសង្ឃឹមនៅក្នុងជីវិតមិនមែនយកមិនមែនព្រះអង្គប្រទានព្រះគុណហើយតែព្រះគុណនោះអត់បានបង្កើតផលអត់មានប្រយោជន៍សម្រាប់ជីវិតរបស់យើងនោះមិនត្រឹមត្រូវទេពាក្យថាព្រះគុណភាសាអង់គ្លេសគេហៅថា charis ដែលមាននៃប្រហាប្រហែលនឹងពាក្យប្រហាតតេសប្បុរសប្រហាតតេមេត្តាករណាប្រហាតតេស្រឡាញ់ប្រហាតតេអនុគ្រោះចំពោះកិច្ចការអាក្រក់ទាំងឡាយដែលយើងបានធ្វើទាំងអស់នោះដែលបកប្រែមកពាក្យថាព្រះគុណឬក៏យើងហៅថា charis ដូច្នេះព្រះអង្គមានព្រះគុណសម្រាប់ជីវិតរបស់យើងខ្ញុំចង់និយាយរឿងមួយសម្រាប់លោកអ្នកទាំងអស់គ្នាមានបរិសម្នាក់គាត់មកពីខេត្តហើយគាត់មកធ្វើការនៅក្នុងក្រុមហ៊ុននៃទីក្រុងពេលដែលគាត់មកដល់ទីក្រុងគាត់ក៏ចាប់ដើមជឿលើព្រះអង្គហើយមកចូលរួមនៅក្នុងក្រុមជំនុំអញ្ចឹងគាត់ក៏ចាប់ដើមដំណើរនៃជំនឿរបស់គាត់នៅក្នុងក្រុមជំនុំពេលមួយក្រុមជំនុំក៏ចាប់ដើមធ្វើបេសកកម្មទៅតាមបណ្ដាខេត្តគឺដើម្បីនាំដំណឹងល្អទៅដល់មនុស្សនៅតាមបណ្ដាខេត្តនោះឯងអញ្ចឹងគាត់ចង់ទៅជាមួយគេដែរគឺគាត់សុំអ្នកដឹកនាំនោះឲ្យចុះឈ្មោះគាត់ដើម្បីឲ្យគាត់អាចទៅបណ្ដាខេត្តជាមួយគេពេលដែលគាត់ទៅដល់បណ្ដាខេត្តគាត់បានចូលទៅក្នុងក្រុមជំនុំតូចមួយដែលទើបនឹងចាប់ដើមហើយគាត់ជួបមនុស្សជាច្រើនសមាជិកក្រុមជំនុំហើយគាត់ចាប់អារម្មណ៍នឹងសមាជិកមួយគ្រួសារដែលក្រីក្រមែនតើគាត់ដឹងប្រកបថាសំបីតែកង់មួយនៅសម័យនោះក្រុមគ្រួសារនោះអត់មានលុយទិញផងអត់មានកង់ជិះកូនត្រូវធ្វើដំណើរ5គីឡូម៉ែត្រដើម្បីទៅសាលារាល់ថ្ងៃចឹងប៉ះពាល់ចិត្តគាត់មែនតើធ្វើឲ្យគាត់អាណិតទៅដល់ក្រុមគ្រួសារនោះពេលដែលគាត់ត្រឡប់មកទីក្រុងភ្នំពេញវិញគាត់ក៏ជួបនឹងមិត្តភក្តិរបស់គាត់ដែលជាអ្នកជឿដូចគ្នាហើយ
រួមហើយបដិញ្ញាចិត្តជាមួយគ្នាថាយើងនឹងសន្សំលុយដើម្បីទិញកង់មួយសម្រាប់ក្រុមគ្រួសារនោះឲ្យគេមានមធ្យោបាយធ្វើដំណើរឲ្យងាយស្រួលបន្តិចគាត់គិតថាបើសិនណាជាក្រុមគ្រួសារនោះមានកង់កូនអាចជិះទៅរៀនតាន់ពេលវេលាដោយមិនបាច់យឺតឬក៏ងាយស្រួលនៅក្នុងការធ្វើដំណើរហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យឪពុកអាចជិះទៅស្រែឬជិះទៅចំការដើម្បីធ្វើកិច្ចការនោះហើយវាចំណេញពេលនឹងអាចធ្វើកិច្ចការបានច្រើននោះជាសក្តីរំពឹងរបស់គាត់ផ្ទាល់4 5ខែក្រោយមកគាត់ក៏សន្សំលុយចូលរួមគ្នាទិញបានកង់មួយដែលមានតម្លៃ45ដុល្លារកង់ជាជុះជប៉ុនហើយគាត់សប្បាយចិត្តមែនទែនគាត់ពិតជាមុនមានមោទនភាពនៅក្នុងការដែលធ្វើកិច្ចការទាំងអស់នោះហើយចង់ឃើញពីផលល្អកើតមានឡើងចង់ឃើញអំពីសក្តីសុខដែលកើតមានឡើងនៅក្នុងក្រុមគ្រួសារនោះបន្ទាប់មកគាត់ក៏ចុះទៅបេសកកម្មទៅកន្លែងនោះម្ដងទៀតដោយនាំយកទាំងកង់នោះយកទៅឲ្យក្រុមគ្រួសារនោះហើយគាត់សប្បាយចិត្តណាគាត់ថាគាត់បានជួយទៅដល់ក្រុមគ្រួសារនោះគាត់បានជួយរំលែកទុក្ខជួយឲ្យជីវិតរបស់គេកាន់តែប្រសើរឡើងនៅពេលដែលពួកគេមានកង់ជិះប៉ុន្តែ5ខែក្រោយមក4 5ខែក្រោយមកគាត់ត្រឡប់ទៅកន្លែងនោះវិញគាត់ភ្ញាក់ផ្អើលយ៉ាងខ្លាំងពីព្រោះគាត់ឃើញកង់របស់គាត់ត្រូវបានចងភ្ជួរនៅជញ្ជាំងផ្លាក់ដីពេញហើយបែកសម្បកកង់ក្រោយហើយគេចងភ្ជួរចោលនៅជញ្ជាំងផ្ទះគេហ្នឹងតើគាត់សួរថាហេតុអីបានជាមិនប្រើវាម្ចាស់នោះប្រាប់ថាវាបែកផ្ទុះសម្បកកង់ក្រោយសម្បកកង់ក្រោយហ្នឹងមិនល្អហើយកង់ជជុះពិតជាមិនល្អមែនវាផ្ទុះអញ្ចឹងគាត់អត់ដឹងធ្វើអីគាត់ត្រូវផ្ចងភ្ជួរជាប់នៅលើជញ្ជាំងនោះគាត់ធ្លាក់ទឹកចិត្តយ៉ាងខ្លាំងពេលតែត្រឡប់មកវិញគាត់ចង់ឲ្យជីវិតរបស់គេបានល្អបានប្រសើរចង់ឲ្យកូនរបស់គេអាចមានមធ្យោបាយមួយដែលល្អធ្វើដំណើរទៅសាលាប៉ុន្តែមិនបានអ្វីដែលគាត់ខំប្រឹងធ្វើមិនបានជួយទៅដល់ក្រុមគ្រួសារនោះចំពោះព្រះជាម្ចាស់ក៏ដូច្នោះដែរព្រះអង្គប្រទានប្រគុណមកដល់យើងទាំងគ្នាដើម្បីឲ្យជីវិតរបស់យើងប្រសើរឡើងដើម្បីឲ្យជីវិតយើងប្រកបដោយប្រពោនៅក្នុងជីវិតព្រះអង្គមិនបានប្រទានប្រគុណមកជាបន្ទុកសម្រាប់ជីវិតរបស់យើងឬក៏ឲ្យយើងយកទៅចងភ្ជួរនៅជញ្ជាំងដូចជាបរោះនោះទេព្រះអង្គចង់ឲ្យយើងប្រើព្រះគុណនោះឯងសម្រាប់ជីវិតឲ្យប្រសើរឡើងនោះគឺជាបំណងប្រាថ្នារបស់ព្រះជាម្ចាស់ពេលដែលព្រះអង្គប្រទានប្រគុណមកដល់យើងទាំងអស់គ្នាបើយើងមើលនៅក្នុងអេពីសូតជំពូកទី1មើលនៅក្នុងខទី3បានចែងថាព្រះជាម្ចាស់បានប្រទានពរឲ្យវិញ្ញាណរបស់យើងផ្ទាល់វិញ្ញាណរបស់យើងបានប្រកបដោយប្រពោនៅពេលដែលយើងចាប់ដើមទទួលព្រះអង្គផ្ទាល់ដែលជាព្រះជាម្ចាស់ប្រពោខាងវិញ្ញាណនោះគឺយើងដឹងហើយថាវិញ្ញាណគឺជាយើងព្រលឹងវិញ្ញាណគឺជាយើងប៉ុន្តែរូបកាយគ្រាន់តែជាលំនៅតែប៉ុណ្ណោះឯងព្រះអង្គប្រទានពរដល់យើងនៅឲ្យប្រទានពរដល់វិញ្ញាណរបស់យើងដើម្បីឲ្យវិញ្ញាណរបស់យើងមានសេចក្តីសុខនៅលើផែនដីនេះហើយឲ្យវិញ្ញាណរបស់យើងមានសេចក្តីសុខបន្ទាប់ពីយើងចាកចេញពីលើផែនដីនេះទៅ
ដូច្នេះនេះគឺជាប្រពោមួយដ៏អស្ចារ្យសម្រាប់យើងព្រះអង្គចង់ឲ្យយើងបានទទួលបានការទាំងអស់នោះឯងនៅក្នុងជីវិតមិនមែនឲ្យយើងរងទុក្ខវេទនាទៅឲ្យយើងព្រួយបារម្ភឲ្យយើងឈឺចាប់នោះទេតែបើយើងមើលខទី4ទៅដល់ខទី6បានចែងថាព្រះអង្គបានជ្រើសរើសយើងចេញពីលោកីយ៍នេះយើងដឹងហើយថាព្រះអង្គមុនដំបូងព្រះជាម្ចាស់បានត្រាស់ហៅយើងឲ្យយើងចាប់ផ្ដើមងាកចេញពីលោកីយ៍នេះហើយផ្ដោតទៅលើព្រះជាម្ចាស់ទោះបន្ទាប់មកព្រះអង្គជ្រើសរើសយើងហើយដាក់យើងចូលទៅក្នុងក្រុមជំនុំនេះឯងយើងជាបំណែកមួយនៃក្រុមជំនុំជីវិតថ្មីនៅកន្លែងនេះឯងពីព្រោះតែព្រះអង្គជ្រើសរើសយើងមើលពេលដែលជនជាតិអ៊ីស្រាអែលនៅក្នុងស្រុកអេស៊ីបពួកគេជាទាសកររបស់ជនជាតិអេស៊ីបហើយបើយើងមើលបើយើងសម័យនេះយើងនិយាយអំពីជាទាសករនោះយើងអត់យល់ទេពីព្រោះភាពជាទាសករនោះវាទាបពេកអូយើងនិយាយពីអ្នកបម្រើនៅតាមផ្ទះនៅតាមក្រុមគ្រួសារមួយប្រហែលជាយើងយល់ប៉ុន្តែបើយើងនិយាយពីភាពជាទាសករនោះលោកអ្នកប្រហែលជាពិបាកយល់វាប្រៀបបាននឹងសត្វដែលយើងបានទៅទិញមកហើយយើងទិញមេគោមួយហើយមេគោនោះក៏ចាប់ដើមមានផ្ទៃពោះហើយក៏ចាប់ដើមកើតកូនគោមួយកូនគោនោះមួយកូនគោនោះក៏ជារបស់យើងឯងជាក៏ជារបស់យើងដែរមិនថាកូនគោនោះមិនមែនជារបស់យើងឯងយើងមិនគិតថាពេលឥឡូវខ្ញុំទិញមេគោណាឯងជារបស់ខ្ញុំមេគោនេះប៉ុន្តែពេលណែកើតកូនមកកូនណែឯងមានសេរីភាពហើយពីព្រោះតែខ្ញុំទិញតែមេគោទេប៉ុន្តែវាទាំងកូននោះគឺជារបស់យើងទាល់ឯទាសករក៏ដូច្នោះដែរមានន័យថាម្ដាយឪពុកជារបស់ជាទាសកររបស់ក្រុមគ្រួសារមួយកូនមកកើតមកក៏ជាទាសករនៅក្រុមគ្រួសារនោះដែរដូច្នេះនេះគឺជាភាពជាទាសករជនជាតិអ៊ីស្រាអែលគឺជាទាសករនៅក្នុងស្រុកអេស៊ីបផ្ទាល់មុនពេលដែលយើងជឿព្រះអង្គយើងក៏ទាសជាទាសកររបស់លោកីយ៍នេះដែររបស់អារ្យរបស់សាច់ឈាមរបស់លោកីយ៍នេះឯងជាទាសកនៃការអាក្រក់ទាំងឡាយនៅក្នុងជីវិតរបស់យើងប៉ុន្តែពេលដែលយើងចាប់ផ្ដើមព្រះជាម្ចាស់ត្រាស់ហៅយើងឲ្យចេញមកយើងចេញពីភាពជាទាសកចេញជាពីក្រោមអំណាចរបស់លោកីយ៍នេះហើយមករស់នៅក្រោមអំណាចរបស់ព្រះជាម្ចាស់ដូច្នេះព្រះអង្គជ្រើសរើសយើងហើយដាក់យើងនៅទីនេះគឺគោបំណងចង់ឲ្យយើងចម្រើនឡើងនៅទីនេះចង់ឲ្យយើងមានសេចក្តីសុខមានអំណរនៅទីនេះឯងចង់ឲ្យយើងមានព្រះពរនៅក្នុងជីវិតរបស់យើងផ្ទាល់ព្រះអង្គមិនបានជ្រើសរើសយើងយកមកហើយយកចេញពីទាសករហើយចូលមកដល់ទាសករជាប់គុកមែនទេគឺព្រះអង្គជ្រើសរើសយើងមកដើម្បីឲ្យយើងចេញមកហើយមានសេរីភាពនៅក្នុងជីវិតរបស់យើងព្រោះយើងមើលខទី8ទៅដល់ខទី10ព្រះអង្គបានបើកសម្ដែងឲ្យយើងយល់ពីការអាចកំបាំងទាំងឡាយដែលព្រះអង្គចង់បង្ហាញយើងតគ្នាយើងមានការបើកសម្ដែងនៅក្នុងជីវិតរបស់យើងយើងស្គាល់សេចក្តីពិតដែលមាននៅក្នុងជីវិតរបស់យើងបើយើងមើលពីខទី13និងខទី14ព្រះអង្គប្រទានព្រះវិញ្ញាណដល់ពិសុទ្ធឲ្យគង់នៅក្នុងយើងបើយើងមើលអេពីសូតចំពុកទី2ខទី8យើងឃើញថាព្រះអង្គបានប្រទានសេចក្តីសង្គ្រោះឲ្យយើងដូច្នេះនេះគឺជាព្រះគុណដែលព្រះជាម្ចាស់ធ្វើនៅក្នុងជីវិតរបស់យើងដ
ដើម្បីបំផ្លាស់បំប្រែជីវិតរបស់យើងចេញពីភាពជាទាសករឲ្យទៅជាមនុស្សដែលមានសេរីភាពហើយឲ្យជាមនុស្សដែលប្រកបទៅដោយព្រះពរនិងសេចក្តីសុខសាន្តក្នុងជីវិតរបស់យើងព្រះអង្គចង់បានការទាំងនោះឯងយើងទទួលព្រះគុណរបស់ព្រះជាម្ចាស់កុំយកព្រះគុណរបស់ព្រះអង្គយកទៅទុកប៉ុន្តែសូមឲ្យព្រះគុណនោះបានធ្វើឲ្យជីវិតរបស់យើងចម្រើនឡើងសូមឲ្យព្រះគុណរបស់ព្រះជាម្ចាស់បានធ្វើឲ្យជីវិតរបស់យើងប្រកបដោយព្រះពរសូមឲ្យព្រះគុណបានធ្វើឲ្យជីវិតយើងប្រកបដោយសេរីភាពជាមនុស្សដែលមានសេរីភាពពិតប្រាកដនៅក្នុងជីវិតរបស់យើងកុំយកព្រះគុណមកហើយអត់ដឹងថាតើព្រះគុណត្រូវធ្វើអីនៅក្នុងជីវិតរបស់យើងតើយើងធ្វើយ៉ាងណាដើម្បីឲ្យប្រកាសថាយើងរស់នៅក្នុងព្រះគុណរបស់ព្រះជាម្ចាស់នៅក្នុងអេពីសូតជំពូកទី4ខទី1លោកអ្នកមានព្រះគម្ពីរលោកអ្នកអាចអានគម្ពីរហើយបើលោកអ្នកមានព្រះគម្ពីរក្នុងទូរស័ព្ទសូមអានព្រះគម្ពីរនៅក្នុងទូរស័ព្ទអញ្ចឹងអេពីសូតជំពូកទី4ខទី1ហេតុនេះខ្ញុំដែលជាប់ឃុំឃាំងសូមដាស់តឿនបងប្អូនក្នុងព្រះនាមព្រះអម្ចាស់ថាពាក្យនេះគឺជាពាក្យរបស់លោកពូលនៅពេលដែលលោកពូលជាប់ឃុំឃាំងនៅក្រុងរ៉ូមហើយលោកពូលបានសរសេរសម្បត្តិនោះផ្ញើទៅលោកធីម៉ូថេនិងអ្នកជំនុំពួកជំនុំនៅក្រុងអេពីសូពីព្រោះលោកធីម៉ូថេជាគ្រូគង្វាលនៅក្នុងក្រុមជំនុំក្រុងអេពីសូអញ្ចឹងលោកធីម៉ូថេជាកូនខាងវិញ្ញាណរបស់លោកពូលលោកពូលបានផ្ញើសម្បត្តិនេះដើម្បីលើកទឹកចិត្តលោកធីម៉ូថេជួយលោកធីម៉ូថេនិងជួយទៅដល់ពួកជំនុំរបស់លោកធីម៉ូថេផងដែរដោយព្រះជាម្ចាស់បានត្រាស់ហៅបងប្អូនចូលរស់នៅឲ្យសមរម្យនឹងការត្រាស់ហៅនោះលោកពូលបានប្រាប់ថាព្រះអង្គបានត្រាស់ហៅហើយជីវិតរបស់យើងត្រូវបានទទួលការត្រាស់ហៅរបស់ព្រះជាម្ចាស់អញ្ចឹងគួរចូលរស់ឲ្យសមរម្យនឹងការត្រាស់ហៅនោះឯងយើងទាំងអស់គ្នាដែលជាអ្នកជឿព្រះអង្គយើងគួរដឹងប្រកបថាតើរបៀបណាដែលយើងត្រូវរស់ឲ្យសមនឹងព្រះជាម្ចាស់ផ្ទាល់ដែលបានត្រាស់ហៅយើងចេញពីលោកីយ៍នេះឯងយើងចេញមកពីលោកីយ៍ចេញពីភាពជាទាសករតែយើងគួរតែរស់ជាជីវិតដែលមានសេរីភាពកុំរស់ជាជីវិតដែលជាទាសករតែរស់ជាជីវិតដែលមានសេរីភាពពីព្រោះនោះគឺជាបំណងប្រាថ្នារបស់ព្រះជាម្ចាស់សម្រាប់យើងអញ្ចឹងយើងរស់បែបនោះគឺយើងរស់សមនឹងការត្រាស់ហៅរបស់ព្រះជាម្ចាស់បើព្រះអង្គត្រាស់ហៅយើងឲ្យរស់នៅក្នុងសេរីភាពតែយើងបែរជារស់នៅក្នុងភាពជាទាសករអញ្ចឹងមិនសមរម្យនៅក្នុងការដែលព្រះអង្គត្រាស់ហៅយើងនោះទេដូច្នេះយើងគួរតែដឹងប្រកបថាតើព្រះអង្គត្រាស់ហៅយើងឲ្យរស់បែបណាទាំងជីវិតរបស់យើងទាំងការឥរិយាបថរបស់យើងគួរតែបង្ហាញអំពីសេចក្តីស្រឡាញ់ចំពោះព្រះជាម្ចាស់និងសេចក្តីស្រឡាញ់ចំពោះមនុស្សផ្សេងទៀតពីព្រោះនោះគឺជាអ្វីដែលព្រះអង្គត្រាស់ហៅយើងមកឲ្យយើងរស់សមរម្យរស់សមរម្យនឹងការត្រាស់ហៅនោះឯងរស់ដោយមានចិត្តស្រឡាញ់ព្រះជាម្ចាស់រស់ដោយមានចិត្តស្រឡាញ់មនុស្សផ្សេងទៀតមានក្រឹតវិន័យចម្បងពីរស្រឡាញ់ព្រះនិងស្រឡាញ់អ្នកផ្សេងទៀតនោះគឺជាក្រឹតវិន័យដែលសរុប
្រឹតវិន័យទាំងអស់ដែលមាននៅក្នុងព្រះគម្ពីរនោះឯងពីព្រោះព្រះជាម្ចាស់គឺជាសេចក្តីស្រឡាញ់មិនមែនមានសេចក្តីស្រឡាញ់ទេព្រះអង្គគឺជាសេចក្តីស្រឡាញ់អស់អ្នកដែលមានព្រះជាម្ចាស់អ្នកនោះមានសេចក្តីស្រឡាញ់នៅក្នុងជីវិតរបស់ពួកគេចំណុចទី2ប្រព្រឹត្តឲ្យស្របតាមសេចក្តីពិតរស់ឲ្យសមនឹងការត្រាស់ហៅប្រព្រឹត្តឲ្យស្របតាមសេចក្តីពិតបើយើងមើលនៅក្នុងអេពីសូតជំពូកទី5ខទី8និង9តាមពិតខទី8ទៅដល់17ប៉ុន្តែខ្ញុំអានតែខទី8និង9ទេកាលពីដើមបងប្អូនងងឹតមែនប៉ុន្តែឥឡូវនេះបងប្អូនជាពន្លឺបងប្អូនពីមុនបងប្អូនងងឹតបងប្អូនរស់នៅក្នុងសេចក្តីងងឹតប៉ុន្តែឥឡូវនេះបងប្អូនមិនមែនគ្រាន់តែរស់នៅក្នុងពន្លឺទេតែគម្ពីរបានចែងថាបងប្អូនជាពន្លឺមានន័យថាគេមើលទៅបងប្អូនគេឃើញការល្អឬក៏យើងអាចនិយាយបានឲ្យងាយស្រួលថាគេឃើញព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់យើងពីព្រោះព្រះអង្គគង់នៅក្នុងជីវិតរបស់យើងផ្ទាល់ដោយបានរួមជាមួយនឹងព្រះអង្គម្ចាស់ដូច្នេះចូលរស់ឲ្យសមជាមនុស្សដែលមានពលឺនៅក្នុងខ្លួនទៅផលនៃពលឺគឺសេចក្តីសប្បុរសសេចក្តីសុចរិតនិងសេចក្តីពិតគ្រប់យ៉ាងដោយយើងតោះគ្នាមានពលឺនៅក្នុងជីវិតរបស់យើងដូច្នេះរស់សមជាអ្នកដែលមានពលឺកុំរស់ដូចជាអ្នកដែលនៅក្នុងភាពងងឹតព្រះអង្គចង់ឲ្យយើងរស់ដែលមានពលឺដើរនៅក្នុងពលឺរបស់ព្រះជាម្ចាស់យើងត្រូវដឹងប្រកបថាជីវិតរបស់យើងត្រូវបានបំផ្លាស់បំប្រែទៅដោយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលជាសេចក្តីពិតដូច្នេះព្រះបន្ទូលបានតែងតែរំលឹកជីវិតរបស់យើងដើម្បីឲ្យយើងអាចរស់ស្របទៅតាមព្រះបន្ទូលនោះឯងបើសិនណាជាយើងទាំងអស់គ្នាទៅមានព្រះបន្ទូលនៅក្នុងជីវិតតែបើយើងរស់មិនស្របតាមព្រះបន្ទូលនោះមានន័យថាយើងកំពុងតែរស់នឹងក្នុងភាពងងឹតនោះឯងបើយើងមើលនៅក្នុងសភៅយ៉ូហានចំពុកទី1សំទោសយ៉ូហានខ្សែទី1ចំពុកទី1អាចអានខពីខទី5ទៅដល់ខទី7យ៉ូហានចំពុកទី1ខទី5ដំណឹងល្អដែលយើងបានឮអំពីព្រះយេស៊ូវគ្រីស្ទហើយយកមកជម្រាបជូនបងប្អូននេះជាសេចក្តីមានសេចក្តីដូចតទៅព្រះជាម្ចាស់ជាពន្លឺគ្មានសេចក្តីងងឹតនៅក្នុងព្រះអង្គសោះឡើយព្រះជាម្ចាស់ជាពន្លឺយើងអាចប្រៀបធៀបពន្លឺនឹងភាពបរិសុទ្ធព្រះជាម្ចាស់ទ្រង់បរិសុទ្ធដូច្នេះគ្មានអំពើបាបនៅក្នុងព្រះអង្គទេគ្មានបាបអន្តិចដែលនៅក្នុងព្រះអង្គទេពីព្រោះព្រះអង្គជាពន្លឺពន្លឺនឹងភាពងងឹតមិនអាចនៅជាមួយគ្នាបានទេលោកអ្នកត្រូវចាំពន្លឺនឹងភាពងងឹតមិនអាចនៅជាមួយគ្នាបានទេពេលណាដែលមានពន្លឺភាពងងឹតនឹងចាក់ចេញទៅជឿដែរអត់ប៉ុន្តែពេលណាដែលអត់ពន្លឺភាពងងឹតក៏ចូលមកដូច្នេះវាមិនអាចលាយមកកណាត់មកកណាត់ពលឺកណាត់កណាត់ភ្លឺមកកណាត់ងឹតលោកអ្នកបិទភ្លើងពីខាងនេះផ្លេតហើយលោកអ្នកថាមកចំហៀងនេះគឺងឹត
កាំងនេះអង្កត់តែកាំងនេះភ្លឺมันអាចទេពលឺនៅតែជះចូលទៅក្នុងភាពងឹតនោះឯងដូច្នេះពេលណាដែលមានពលឺគឺនឹងគ្មានភាពងឹតពេលណាដែលគ្មានភាពងឹតពេលណាដែលមានភាពងឹតគឺវាអត់មានពលឺនៅក្នុងសភៅយ៉ាកុបបានចែងប្រាប់យើងថារន្ធទឹកមួយมันអាចបង្ហូរទឹកប្រៃផងទឹកសាផងទេមាត់មួយมันអាចសរសើរដំកើងព្រះជាម្ចាស់ឲ្យដាក់បណ្ដាសាមនុស្សបានទេដូច្នេះត្រូវមានមាត់ដែលសរសើរដំកើងព្រះក៏ត្រូវមានសេចក្តីល្អសម្រាប់មនុស្សដែររន្ធទឹកដែលចេញពីទឹកសាបมันអាចបង្កើតចេញมันអាចលាយជាមួយនឹងទឹកប្រៃបានទេដូច្នេះវាអាចធ្វើតែមួយបានជីវិតរបស់យើងក៏អញ្ចឹងដែរយើងដើរជាមួយព្រះជាម្ចាស់យើងក៏ត្រូវរស់តាមរបៀបព្រះជាម្ចាស់យើងមិនអាចដើរជាមួយព្រះហើយយើងរស់នៅក្នុងជីវិតលោកីយ៍បានទេខ្ញុំអានបន្តទៀតប្រសិនបើអ្នករស់គ្នាពោលថាខ្ញុំរួមរស់ជាមួយព្រះអង្គតែខ្ញុំបែរជារស់នៅក្នុងសេចក្តីងងឹតទៅវិញនោះយើងនិយាយកុហកហើយគឺយើងមិនបានប្រណិប័តតាមសេចក្តីពិតនោះទេដូច្នេះបើយើងនិយាយថាខ្ញុំរួមរស់ជាមួយព្រះតែយើងរស់នៅក្នុងសេចក្តីងងឹតមានន័យថាយើងកំពុងតែនិយាយកុហកខ្លួនឯងសេចក្តីកុហកនៅក្នុងយើងផ្ទាល់ណាហើយអ្នកដែលកុហកគឺជាមារសាតាំងផ្ទាល់ប៉ុន្តែប្រសិនបើយើងរស់នៅក្នុងពលឺដោយព្រះអង្គផ្ទាល់ដែលគង់នៅក្នុងពលឺនោះយើងនឹងរួមរស់ជាមួយគ្នាទៅវិញទៅមកហើយព្រះលោហិតរបស់ព្រះយេស៊ូវជាព្រះបុត្រារបស់ព្រះអង្គជំរះយើងឲ្យបានបរិសុទ្ធរួចពីគ្រប់អំពើបាបទាំងអស់ដូច្នេះបើយើងរស់នៅក្នុងពលឺដូច្នេះយើងរួមរស់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទហើយយើងក៏រួមរស់ជាមួយមនុស្សផ្សេងទៀតពីព្រោះតែយើងរស់នៅក្នុងពលឺដូច្នេះការដែលយើងទាំងគ្នាត្រូវដឹងប្រកបថាពេលដែលយើងរស់នៅក្នុងពលឺគ្មានសេចក្តីអាក្រក់នោះទេមានន័យថាគ្មានការអាក្រក់ចេញពីជីវិតរបស់យើងនោះឡើយវាប្រកបណាស់ដែលយើងទាំងគ្នាម្ដងម្កាលតែងតែធ្លាក់នៅក្នុងការអាក្រក់ក្នុងជីវិតរបស់យើងប៉ុន្តែយើងត្រូវដឹងប្រកបថាក្នុងនាមជាអ្នកដែលជឿព្រះអង្គពេលណាដែលយើងចាប់ផ្ដើមធ្លាក់ទៅក្នុងការអាក្រក់មនសិការរបស់យើងនឹងចាប់ផ្ដើមប្រាប់យើងនឹងចាប់ផ្ដើមចាក់ចុចនៅក្នុងចិត្តរបស់យើងប្រាប់ថាអ្នកកំពុងធ្វើការអាក្រក់ហើយបើសិនណាជាមនសិការរបស់យើងប្រាប់យើងយើងគួរតែលុតជង្គង់ទូលអង្វរទៅព្រះសុំទោសទៅដល់ព្រះអង្គហើយទៅជួបអ្នកនោះសារភាពកំហុសទៅដល់ពួកគេនោះគឺជារបៀបមួយដែលយើងអាចធ្វើឲ្យពលឺនៅក្នុងជីវិតរបស់យើងធ្វើឲ្យសេចក្តីល្អក្នុងជីវិតរបស់យើងមិនត្រូវបានរលត់បន្តិចម្ដងបន្តិចម្ដងដូចជាចង្កៀកដែលកំពុងអស់ប្រេងអញ្ចឹងដូច្នេះយើងត្រូវប្រយ័ត្នការទាំងនោះចំណុចទី3ត្រូវដឹងប្រកបថាព្រះវិញ្ញាណគង់នៅក្នុងជីវិតរបស់យើងរូបកាយរបស់យើងប្រៀបបាននឹងលំនៅរបស់ព្រះវិញ្ញាណដ៏វិសុទ្ធពីព្រោះព្រះវិញ្ញាណគង់នៅក្នុងជីវិតរបស់យើងបើយើងមើលនៅក្នុងសភៅ1កេរិនថូសជំពូកទី6ខទី19និង20បងប្អូនបញ្ជាក់ទេថារូបកាយបងប្អូនជាព្រះវិហាររបស់ព្រះវិញ្ញាណដ៏វិសុទ្ធដែលគង់នៅក្នុងបងប្អូនជាព្រះវិញ្ញាណដែលបងប្អូនបានទទួលពីព្រះជាម្ចាស់
បងប្អូនមិនមែនជាម្ចាស់លើរូបកាយទៀតទេត្បិតព្រះអង្គបានបង់ថ្លៃយ៉ាងច្រើនលើសលប់ដើម្បីលួសបងប្អូនហេតុនេះចូលប្រើរូបកាយរបស់បងប្អូនដើម្បីលើកតម្កើងសេរីរុងរឿងរបស់ព្រះជាម្ចាស់យើងដឹងហើយពេលដែលព្រះជាម្ចាស់បង្កើតមនុស្សបើយើងមើលនៅក្នុងសភៅលោកបាទចំពុកទី2ខទី7ព្រះអង្គបានសូនធូលីដីមកធ្វើជារូបកាយរបស់មនុស្សពេលដែលព្រះអង្គសូនធូលីដីហើយថាតើមនុស្សមានជីវិតហើយនៅអត់ទាន់មានទេអញ្ចឹងឯងក្នុងកាពីបានចែងថាព្រះអង្គបានផ្លុំដង្ហើមជីវិតចូលទៅពាក្យថាដង្ហើមជីវិតនោះសិភាសាហេប្រឺថាអូរូអាក់ដែលមានន័យថាជាព្រលឹងនិងវិញ្ញាណធម្មតាយើងគិតថាព្រលឹងវិញ្ញាណពីផ្សេងគ្នាប៉ុន្តែអ្នកខ្លះគិតថាព្រលឹងវិញ្ញាណมันអាចបែកចេញពីគ្នាបានទេតែមួយមនុស្សមានរូបកាយមានព្រលឹងវិញ្ញាណតែពីរគត់ប៉ុន្តែយើងអាចគិតថាមនុស្សមាន3រូបកាយព្រលឹងហើយនិងវិញ្ញាណដូច្នេះមាន3ប៉ុន្តែព្រលឹងវិញ្ញាណគឺជាផ្នែកមួយដែលនៅជាប់ជាមួយគ្នាពេលដែលមនុស្សចាប់ផ្ដើមប្រធ្លាក់ទៅក្នុងអំពើបាបវាព្រៀបបាននឹងមែកឈើមួយដែលយើងកាត់ចេញពីដើមមកពេលដែលមែកឈើកាត់ចេញពីដើមថាតើមានអីកើតឡើងគឺមានន័យថាវាដាច់ចេញពីប្រភពនៃជីវិតមែនអត់តាមពិតវាស្លាប់ហើយប៉ុន្តែវានៅតែយើងមើលទៅនៅតែស្រស់បើយើងយកទៅផ្សំនឹងមែកដើមឈើមួយផ្សេងទៀតប្រហែលជាវាអាចជាប់នឹងដើមឈើនោះហើយក៏រស់ឡើងប៉ុន្តែពេលដែលក្រិនតែខាត់ភ្លាមមានន័យថាវាដាច់ចេញពីជីវិតរបស់វាហើយពីព្រោះដើមជាអ្នកដែលផ្ដោជីវិតឲ្យមែកអញ្ចឹងពេលដែលកាត់ចេញមានន័យថាវាដាច់ពេលដែលមនុស្សធ្លាក់ទៅអំពើដាបាធ្លាក់ក្នុងអំពើបាបមនុស្សបានដាច់ចេញពីជីវិតហើយចេញពីប្រភពនៃជីវិតថាតើអ្នកណាជាប្រភពនៃជីវិតគឺព្រះដែលផ្លុំរួតចូលទៅក្នុងជីវិតរបស់យើងដូច្នេះយើងដាច់ចេញពីព្រះជាម្ចាស់ដាច់ចេញពីប្រភពនៃជីវិតដែលព្រះអង្គបានដាក់ចូលទៅក្នុងជីវិតរបស់យើងដូច្នេះយើងលែងមានជីវិតនឹងទៀតហើយប៉ុន្តែពេលដែលយើងចាប់ផ្ដើមទទួលជឿព្រះយេស៊ូវគ្រីស្ទវិញ្ញាណដ៏វិសុទ្ធរបស់ព្រះជាម្ចាស់បានយាងចូលមកហើយគង់នៅជាមួយនឹងវិញ្ញាណរបស់យើងផ្ទាល់ដូច្នេះធ្វើឲ្យវិញ្ញាណរបស់យើងចាប់ផ្ដើមមានជីវិតឡើងវិញធ្វើឲ្យវិញ្ញាណរបស់យើងចាប់ផ្ដើមមានកំឡុងឡើងវិញវិញ្ញាណត្រូវគ្រប់គ្រងលើព្រលឹងនិងព្រលើរូបកាយវិញ្ញាណអាចតាក់ទងទៅព្រលឹងឬព្រះវិញ្ញាណដ៏វិសុទ្ធអាចតាក់ទងទៅព្រលឹងរបស់យើងដែលយើងហៅថាចិត្តនេះណាហៅថាចិត្តនេះដោយអារម្មណ៍ពេលណាដែលយើងចាប់ផ្ដើមជួងកាពេលដែលយើងចាប់ផ្ដើមធ្វើអីមួយដែលមិនល្អទីចង់ធ្វើអីមួយដែលមិនល្អយើងស្រាប់តែមានអារម្មណ៍ថាខ្ញុំមិនអាចធ្វើបានទេពីព្រោះខ្ញុំជឿព្រះយេស៊ូវគ្រីស្ទហេអាហ្នឹងវាជាការអាក្រក់លោកអ្នកដែរមានអារម្មណ៍អញ្ចឹងទេនោះមានន័យថាវិញ្ញាណព្រះវិញ្ញាណដ៏សុទ្ធដែលគង់នៅជាប់ជាមួយវិញ្ញាណរបស់លោកអ្នកបានតាក់ទងទៅក្នុងចិត្តរបស់លោកអ្នកហើយប្រាប់លោកអ្នកពីការទាំងអស់នោះដូច្នេះបើបារម្ភលោកអ្នកបែបនោះលោកអ្នកត្រូវគិតថាព្រះជាម្ចាស់កំពុងតែប្រាប់អ្នកហើយបើអញ្ចឹងអ្នកអាចសម្រេចចិត្តអាចសម្រេចចិត្តថាធ្វើវា
ឬសម្រេចចិត្តថាមិនធ្វើវាពីព្រោះអានោះគឺជាផ្នែកមួយរបស់ដែរជាផ្នែកមួយដែលព្រះជាម្ចាស់បង្កើតយើងមកយើងដឹងហើយថាព្រះជាម្ចាស់បង្កើតយើងដោយសេចក្តីស្រឡាញ់មែនអត់ព្រះជាម្ចាស់បង្កើតមនុស្សអស្ចារ្យបំផុតគឺបង្កើតមនុស្សមកឲ្យមនុស្សជាមនុស្សដែលអស្ចារ្យបំផុតគឺមនុស្សមិនដូចសត្វមិនដូចរុក្ខជាតិមិនដូចអ្វីផ្សេងទៀតនោះទេមិនដូចអ្វីដែលព្រះអង្គបង្កើតផ្សេងទៀតទេមនុស្សខុសពីអ្វីទាំងអស់នោះមនុស្សមានគំនិតទូលំទូលាយមនុស្សអាចគិតបានច្រើនមែនទែនមនុស្សអាចសម្រេចចិត្តធ្វើអ្វីមួយទៅតាមបំណងចិត្តរបស់ពួកគេផ្ទាល់ព្រះអង្គមិនលូកដៃនៅក្នុងការសម្រេចចិត្តរបស់យើងនោះទេពីព្រោះព្រះអង្គបង្កើតយើងមកឲ្យវិសេសបែបនោះឯងបើសិនណាជាព្រះអង្គចង់បង្កើតយើងឲ្យងាយស្រួលព្រះអង្គគាត់នឹងដាក់ program មួយចុះ plan ហ៎ program នោះនឹងរ៉ាន់នៅក្នុងជីវិតរបស់យើងហើយពេលដែលយើងនោះយើងដើរយើងទៅទៅដល់ចំអាចុងបំផុតនៃ program នឹងយើងអត់ដឹងធ្វើអីទៀតទេហ៎វាចប់អាកន្លែងហ្នឹងឯងដោយសារអីដោយសារមាន program មួយគ្រប់គ្រងអញ្ចឹងវាងាយស្រួលសម្រាប់គ្រប់គ្រងមនុស្សបើសិនណាជាព្រះអង្គចង់បង្កើតបែបនោះឯងប៉ុន្តែព្រះអង្គមិនចង់បង្កើតបែបនោះទេបងចង់ឲ្យយើងជាមនុស្សដែលពិសេសបំផុតត្រូវយល់អំពីការទាំងអស់នោះឯងពីព្រោះព្រះអង្គចង់ឲ្យយើងទាំងគ្នាមានជម្រើសនៅក្នុងជីវិតរបស់យើងអាចជ្រើសរើសដើម្បីធ្វើកិច្ចការទាំងអស់នៅក្នុងជីវិតរបស់យើងប៉ុន្តែអ្វីដែលព្រះអង្គដាក់ចូលទៅក្នុងជីវិតរបស់យើងនោះយើងត្រូវយល់អំពីគោលបំណងរបស់ព្រះជាម្ចាស់ព្រះអង្គមិនបានដាក់ជម្រើសនោះដើម្បីឲ្យយើងជ្រើសរើសធ្វើការអាក្រក់នៅក្នុងជីវិតរបស់យើងធ្វើអ្វីដែលមិនគប្បីតីព្រះនៅក្នុងជីវិតរបស់យើងប៉ុន្តែព្រះអង្គដាក់នោះដើម្បីឲ្យយើងជ្រើសរើសធ្វើការល្អនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងអាចបង្កើតអ្វីដែលល្អល្អនៅក្នុងជីវិតរបស់យើងថែមទៀតនោះគឺជាអ្វីដែលព្រះអង្គដាក់ចូលទៅក្នុងជីវិតរបស់យើងដូច្នេះយើងត្រូវយល់អំពីការទាំងអស់នោះឯងរាល់គ្រប់ពេលដែលលោកអ្នកចេញទៅអ្នកធ្វើដំណើរទៅអ្នកត្រូវដឹងថាទោះបីជានៅទីសាធារណៈនៅទីស្ងាត់កំបាំងអ្នកមានព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយអ្នករាល់គ្នាចូលរំលឹកខ្លួនឯងថាខ្ញុំមានព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីការពារខ្លួនឬជាយើងអាចនិយាយងាយស្រួលថាកំឡាចិត្តរបស់យើងដើម្បីកុំឲ្យយើងបានប្រព្រឹត្តការអាក្រក់ណាមួយនៅក្នុងជីវិតរបស់លោកយើងទាំងគ្នាព្រះអង្គស្រឡាញ់លោកអ្នកទាំងគ្នាព្រះអង្គឲ្យអ្វីដែលល្អល្អសម្រាប់លោកអ្នកទាំងគ្នាសូមយកអ្វីដែលល្អនោះយកទៅប្រើនៅក្នុងជីវិតដើម្បីឲ្យមានប្រយោជន៍សម្រាប់ជីវិតរបស់យើងទាំងគ្នាកុំធ្វើអ្វីដែលខុសពីបំណងផាតីព្រះដែលมันមានប្រយោជន៍សម្រាប់ជីវិតរបស់យើងតែធ្វើអ្វីដែលល្អដែលព្រះជាម្ចាស់ដាក់ចូលទៅក្នុងជីវិតរបស់យើងសូមជើងក្រោកឈរឡើងទាំងគ្នាប្រមាណថ្ងៃទៀតគឺដល់ពេលរដូវចូលឆ្នាំហើយខ្ញុំដឹងថាលោកអ្នកទាំងគ្នាត្រៀមទៅឡប់ទៅស្រុកទៅជួបក្រុមគ្រួសារទៅជួបឪពុកម្ដាយរបស់លោកអ្នកទាំងគ្នា
ហើយក្រុមជំនុំរបស់យើងក៏នៅសប្តាហ៍ក្រោយក៏នឹងមានតែមួយសវិសដែរមានតែមួយវេនគឺម៉ោង10កន្លះរហូតដល់ម៉ោង12បើលោកអ្នកដែលមិនអញ្ជើញទៅស្រុកមិនទៅណាផ្ទះនៅទីក្រុងភ្នំពេញលោកអ្នកអាចអញ្ជើញមកចូលរួមជាមួយយើងបានប៉ុន្តែបើលោកអ្នកទៅស្រុកកុំភ្លេចយកទូរស័ព្ទទៅផងហើយបញ្ចូលលុយផងដើម្បីមើលឡាយមើលតាមឡាយយើងនៅតែអាចជួបជុំគ្នាបានលោកអ្នកអាចទៅអង្គុយក្រោមដើមថ្នោតស្ងាត់ពីគេហើយមើលឡាយថ្វាយបង្គំនៅក្រោមដើមថ្នោតបានឬនៅក្រោមដើមឈើបានណាយើងនៅតែអាចជួបជុំគ្នាបាននៅថ្ងៃអាទិត្យអញ្ចឹងណាដូច្នេះសប្តាហ៍ក្រោយយើងមានតាមអាសវិហើយយើងក៏សូមឲ្យព្រះជាម្ចាស់ទ្រង់បានប្រទានពរដល់ដំណើររបស់លោកអ្នកតគ្នាពេលដែលលោកអ្នកត្រឡប់ទៅស្រុកទៅភូមិឲ្យជួបបងប្អូនបានសប្បាយជាមួយគ្នាទាំងអស់គ្នាប៉ុន្តែសូមធ្វើជាពលិទៅដល់អ្នកដែលនៅជុំវិញលោកអ្នកតគ្នាសូមសម្រួលចិត្តជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណនៅព្រះតេជនៃសន្តិងអរគុណដែលព្រះអង្គជាព្រះដែលប្រកបដោយព្រះគុណនិងព្រះអតីមេត្តាព្រះអង្គដែលជាព្រះសូមដាក់ព្រះហស្តនៅលើបងប្អូនទ្រង់គុំហើយសូមប្រទានពរដល់បងប្អូនទ្រង់គុំការពីប្រទានសុវត្ថិភាពនិងការពីដំណើររបស់បងប្អូនទ្រង់គុំដែលនឹងចាកចេញទៅស្រុកកំណើតទៅជួបបងប្អូនឬទៅជួបមិត្តភ័ក្តិនៅក្នុងរដូវចូលឆ្នាំនេះសូមឲ្យសេរីល្អបងទ្រង់នៅតែគង់នៅជាមួយពួកគេជានិច្ចក៏សូមអរគុណហើយសូមថ្វាយបងប្អូនទូបង្គំនៅថ្ងៃនេះថ្វាយបដាច់ដល់ទ្រង់ក្នុងព្រះនាមរបស់យេស៊ូវគ្រីស្ទហើយខ្ញុំសង្ឃឹមថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនិងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាហើយប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានប៉ះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្វាយចូលមកក្នុងក្រុមជំនុំជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រុមជំនុំជីវិតថ្មីធ្វើនៅក្នុងការផ្សាយនឹងល្អប្រកាសសិស្សនិងដាំក្រុមជំនុំលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រុមជំនុំជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ